បងប្អូនគ្រីស្ទបរិស័ទគ្រប់គ្នាគម្ពីរបានរៀបរាប់ប្រាប់យើងច្បាស់ហើយថាមនុស្សលោកបានធ្វើបាបបានជាត្រូវបណ្ដេញចេញពីសួនឯដែនជាទីដែលព្រះយើងមកប្រកបជាមួយនឹងមនុស្សគឺសួនឯដែនខាងសាច់ឈាមមកក្នុងគ្រាប្រគល់នេះគ្រីស្ទទានក៏អាចដាច់ចេញពីសួនឯដែនខាងវិញ្ញាណជាទីមានវត្តមាននៃព្រះដូចគ្នាបើកាលណាប្រលឹងប្រព្រឹត្តបាបគម្ពីរអេសេគៀលជំពូក18ខ4ថាប្រលឹងណាធ្វើបាបប្រលឹងនោះត្រូវស្លាប់អាដាមលោកអាដាមជាឪពុកដើមបានស្ដាប់តាមនាងអេវ៉ាហើយអេវ៉ាស្ដាប់តាមការបញ្ឆោតរបស់សត្វពស់ចិត្តនាងក៏សម្រេចធ្វើតាមគំនិតរបស់សត្វពស់ហើយបំពេញបេះផ្លែឈើដែលព្រះបានហាមដូច្នេះប្រលឹងអាដាមក៏បានប្រព្រឹត្តបាបហេតុនេះឯងដែលមនុស្សលោកទាំងមូលត្រូវដាក់ចេញពីព្រះដោយសារប្រលឹងខ្លួនតជាប់ពូជរបស់អាដាមក្នុងគ្រាប្រគល់នេះអ្នកណាបានបង្កើតជាថ្មីហើយព្រះក៏មានវត្តមាននៅជាមួយនឹងគេជាដរាបបុត្រព្រះយេស៊ូវមានបន្ទូលក្នុងគម្ពីរម៉ាថាយជំពូក28ខ20ថាខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នារាល់ថ្ងៃដរាបដល់បំផុតកាលដូច្នេះក្នុងគ្រាប្រគល់នេះព្រះមិនដែលបណ្ដេញមនុស្សថ្មីចេញពីសួនឲ្យដែនខាងវិញ្ញាណសោះគឺមនុស្សវិញទេតើដែលចេញចោលព្រះទូលស្រឡាញ់ព្រះរបស់លោកីដោយបានចែងនៅក្នុងគម្ពីរយ៉ាកុបជំពូក4ខ4អញ្ចឹងគឺដើរតាមផ្លូវសាច់ឈាមពួកគ្រីស្ទៀនសប្តាហ៍ថ្ងៃមានច្រើនណាស់បានឃ្លាតឆ្ងាយពីព្រះដោយសារចាញ់បញ្ឆោតអរៈគឺវាល្បងនាំឲ្យដើរតាមសាច់ឈាមវាល្បងឲ្យស្រឡាញ់លោកីទាញនាំឲ្យភ្លេចព្រះជាម្ចាស់ជីវិតរបស់ខ្លួនប៉ុន្តែព្រះមិនចេះភ្លេចមិនចេះភ្លេចគេឡើយព្រះអង្គមិនដែលភ្លេចគេទេពីព្រោះអីព្រះគង់នៅជាមួយគេជារាល់ថ្ងៃរហូតដល់អស់កលជានិច្ចដំណើរដែលថាគ្រីស្ទៀនដែលចេញពីព្រះគឺយ៉ាងនេះគឺរាល់ពេលណាប្រលឹងគេបំពេញសេចក្តីប៉ងប្រាថ្នារបស់សាច់ឈាមដូចចែងក្នុងគម្ពីរកាឡាទីជំពូក5ស្រាប់ហើយគឺរាល់ពេលណាប្រលឹងគេបំពេញសេចក្តីប៉ងប្រាថ្នារបស់សាច់ឈាមប្រលឹងគេធ្វើបាបនៅចំពោះព្រះគឺដោយសារបាបនេះហើយបានជាព្រះបែរខ្នងដាក់គេទោះបីទ្រង់អាណិតទ្រង់ស្រឡាញ់គេខ្លាំងយ៉ាងណាក៏ទ្រង់មិនអាចជួយបានដែរគម្ពីរអេសាយនៅគម្ពីរអេសាយជំពូក59ខ1ថាព្រះហោះនៃព្រះយេហូវ៉ាមិនមែនរួញភ្លៃជួយមិនបាននោះទេផលពីថាគឺជាបាបរបស់ឯងដែលបាំងមិនឲ្យទ្រង់ជួយឯងកើតបងប្អូនការរងទុក្ខរបស់គ្រីស្ទៀននៅលើលោកីយ៍មានពីរបែបគឺរងទុក្ខដោយសារបាបមួយនិងរងទុក្ខដោយព្រោះសេចក្តីសុចរិតមួយបើកាលណាបងប្អូនមានបញ្ហាជីវិតដោះស្រាយមិនចេញមានជំងឺរោគាប្រចាំកាយមានការបាក់បែកគ្នាឬមានសំអប់ជាដើមគឺជាសញ្ញាប្រាប់ដល់ខ្លួនថាប្រលឹងខ្លួនបាននៅដាច់ឆ្ងាយពីព្រះជាពិតហើយដើម្បីឲ្យបានវិលមកនៅជិតព្រះនៅជិតជាប់នឹងព្រះវិញត
រស្រែកអំពាវរកព្រះតាមបទគម្ពីររ៉ូមជំពូក10ខ13ហើយចូលឲ្យដល់បលាំងនៃប្រគុណតាមសេចក្តីបង្គាប់ក្នុងគម្ពីរហេប្រូរជំពូក4ខ16គឺធ្វើតាមបទគម្ពីរយ៉ាកុបជំពូក4ខ1ដល់ខ10ទៅព្រះវិញ្ញាណជាព្រះជំនួយប្រងចាត់ឲ្យមកជួយហើយហេតុអីក៏ទុកព្រះអង្គចោលទុកព្រះអង្គចោលទៅដើរតាមគំនិតសាច់ឈាមខ្លួនវិញ